បាទសួស្តីអ្នកអាននៅប្រទេសមានជ័យទាំងអស់គ្នាឥឡូវយើងមកមើលនេះអូយទើបតែមកដល់ថ្មីបាទនេះកំពុងស្វែងរកម្ចាស់បាទនេះបាទសិតតែទើបមកដល់ថ្មីទេបាទទើបមកដល់នៅល្ងាចនេះអញ្ចឹងអត់ហ៊ានទុកយូរទេបាទថតបង្ហាញតែម្ដងបាទនេះបាទមានច្រើនរឿងបាទមានច្រើនរឿងមានតាំងពីរឿងបែបបាទជនបទរឿងបែបកំណត់ហេតុវិទ្យាល័យបាទរឿងបែបស្នេហាបាទរឿងបែបកូនកំមុំបាទអ្នកស្រែចំការយើងហ្នឹងបាទណែបែបឌឺដងបាទរឿងនេះប្លែកតាទេបាទនេះកូនកំមុំរដូវក្តៅហើយដល់ពេលអាមួយទៀតនោះបាទនេះកូនកំមុំរដូវរងាហើយដល់ពេលផុតពីហ្នឹងទៅគេទៅមើលកូនកំមុំរដូវផ្ការីកបាទនេះនេះបាទហើយអ្នកណាគេលួចក្រាស់លោកគ្រូអ្នកគ្រូអូអត់មានអ្នកគ្រូទេបាទមានលោកគ្រូបាទនេះនេះរឿងគេនេះបាទបងគ្រូជាទីស្រឡាញ់បាទនេះបងគ្រូជាទីស្រឡាញ់ហើយមានមួយចំណងជើងទៀតមានមួយចំណងជើងទៀតឈប់នៅកន្លែងណាមានមួយចំណងជើងទៀតណាទេមកកំពុងរោបាទរឿងដូចអត់ឃើញផងបាទមានមួយទៀតមានមួយចំណងជើងទៀតអញ្ចឹងសម្រាប់មានណាគេនេះចូលចិត្តរឿងបែបរន្ធត់បាទនេះបែបរន្ធត់នេះបែបរន្ធត់បែបអភិនិហាបាទនេះបាទមួយនេះសង្ស័យបែបសេតហ្នឹងបាទពួកដែលធ្លាប់អានតែស្អាតសភៅនេះស្អាតណាមួយនេះក្របរឹងបាទក្របរឹងហើយសៀវភៅមួយចំនួនមានកញ្ចប់ឈុតវានៅខាងក្រៅមានសភៅនេះព្រោះនេះបាទសភៅអណ្ដាតភ្លើងពណ៌ខ្មៅធ្លាប់តែឃើញអណ្ដាតភ្លើងពណ៌ក្រហមបាទនេះផ្លាកអណ្ដាតភ្លើងពណ៌ខ្មៅអញ្ចឹងបាទអ្នកណាគេទៅណយកទៅអានមុនគេនេះគេមានឈុតនៅខាងក្រោយរបស់វាមាន sticker មានបាទមានអាក្រដាសដែលយើងដាក់ចំណាំពេលដែលយើងអានទៀតណាបាទបាទនេះបែបខ្ជូតអីចឹងណាបាទមួយនេះក៏ខ្ជូតដែរនេះបាទម៉ែគ្រូជីក្របីបាទអូទៅសាក់ទៅមើលទៅម៉ែគ្រូជីក្របីបាទហើយអូរឿងនេះនេះផ្លេចរឿងនេះនេះរឿងនេះរឿងមួយនេះដែលនិយាយពីបាទលោកគ្រូកំឡោះបាទត្រូវចេញទៅបរៀននៅស្រុកឆ្ងាយតែដឹងហ្មងទៅលងស្នេហ៍ជាមួយនឹងកូនកំមុំអ្នកភូមិបាទអ្នកលក់នំបញ្ចុកនៅក្នុងភូមិបាទដកចិត្តអត់រួចទេនេះបាទនេះមួយនេះបាទអញ្ចឹងនឹងប្រហោះបាទមួយឲ្យមើលដើម្បីចង់ដឹងបាទអញ្ចឹងសម្រាប់អ្នកដែលប្រទីមានជ័យយើងបាទបើអត់ចង់បាទអីគេបាទចំណាយលុយបន្ថែមទៅលើការទិញសៀវភៅនេះនៅពេលដែលថ្លៃដឹកជញ្ជូនបាទអាចតាក់ទងមកសួរបានអញ្ចឹងសម្រាប់ស្តុកដំបូងបាទសម្រាប់ស្តុកដំបូងអញ្ចឹងនឹងបញ្ចុះជូនបាទ4000រៀលគ្រប់ចំណងជើងបាទនេះអញ្ចឹងបញ្ចុះជូន4000រៀលគ្រប់ចំណងជើងបាទអញ្ចឹងសម្រាប់តែចំណងជើងដែលមាននៅក្នុងវីដេអូនេះទេបាទនេះចង់អាននេះថ្មីថ្មីអញ្ចឹងរឿងនេះដូចជាចាំបានចេញកំឡុងពេលកាលហ្នឹងផ្ទុះអារឿង Gen Z Gen Y Gen Z Gen Alpha អីហ្នឹងបាទរឿងនេះចេញមកបដែរបាទលឿនមែនទែនបាទនេះសាកមើលពេលឃើញចំណងជើងមួយនេះនឹកទៅខាងបៃលិនតែមិនដឹងត្រូវអត់ទេព្រោះវាមានតាំងយូរបាទមួយនេះក៏ខ្ជូតស្អាតមានគេមានអា bookmark របស់គេបាទកូនក្រដាសសម្រាប់សម្គាល់ពេលដែលយើងអានណាមានគ្រប់សៀវភៅបាទនេះបាទនេះបាទអញ្ចឹង complete បាទអាចសាកសួរបានបាទ